click លើ file មកបន្តមកទៀតបងប្អូនចូលទៅ export នេះក៏បានដែរ export នេះបន្តមកទៀតបងប្អូនចុចពាក្យថា create file PDF មកសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំបានមានវីដេអូថ្មីមួយទៀតហើយចង់មកចែកជូនបងប្អូនអរគ្នាវីដេអូថ្មីនោះនិយាយអំពីការ convert file Word ទៅជា file PDF ខ្ញុំបានបញ្ជាក់រួចមកហើយនៅវីដេអូមុនថា file PDF គឺជា file មួយដែលល្អប្រសើរបំផុតសម្រាប់ឲ្យយើងបាទផ្ញើទិន្នន័យទៅគេឬក៏សម្រាប់បើកទិន្នន័យនៅកុំព្យូទ័រផ្សេងទៀតកុំឲ្យមានការ error ឬក៏សម្រាប់កុំឲ្យមានបុគ្គលណាផ្សេងចូលទៅកែនៅក្នុង file របស់យើងបានទៀតសោតមួយវិញទៀតសម្រាប់ឲ្យយើងងាយស្រួលនៅក្នុងការផលិតជាសៀវភៅឬក៏ជាឯកសារផ្សេងជៀសវាងមានការ error font អូខេកុំឲ្យខាត់ពេលយើងចូលទៅក្នុងវីដេអូទាំងអស់គ្នាអញ្ចឹងយើងដាក់ file Word មកបាទ double click វាមកអូខេខ្ញុំប្រើ Windows 2019 អូខេអញ្ចឹងមកដល់ឡើយនេះយើងអាចចុច More Template បានឥឡូវឧទាហរណ៍ខ្ញុំយកទៅរក More Template ផ្សេងទៀតបាទអញ្ចឹងវាអត់មានតែប៉ុណ្ណឹងចូល Home វិញនេះ Template ពណ៌ Template នេះអញ្ចឹងឧទាហរណ៍ខ្ញុំយកនេះចុះបាទចុច Create មកអូខេចាំបន្តិចអូខេអញ្ចឹង file នេះខ្ញុំឧទាហរណ៍ file នេះគឺជា file Word អញ្ចឹងខ្ញុំនឹងបំលែង convert file Word នេះទៅជា file PDF ដើម្បីឲ្យបងប្អូនយកទៅប្រើប្រាស់បាទអញ្ចឹងជំហានដំបូងដើម្បី convert file Word នេះបានបងប្អូនត្រូវចូលទៅ file click លើ file មកបន្តមកទៀតបងប្អូនចូលទៅ export នេះក៏បានដែរ export នេះបន្តមកទៀតបងប្អូនចុចពាក្យថា create file PDF មក double click លើវាមកអញ្ចឹងវានឹង convert file យើងទៅ PDF នេះ save as Thai អញ្ចឹងកន្លែងនេះវាឲ្យយើងជ្រើស file ថាតើយើងចង់ save file ហ្នឹងទៅជា file PDF ឬក៏ file Word ធម្មតាបន្តមកទៀតខាងលើនេះ file name យើងដាក់ឈ្មោះមកដាក់ថា PDF file បាទប៉ុណ្្នឹងចុះបន្តមកទៀតយើងយកទៅដាក់នៅណាខ្ញុំដាក់លើ desktop បន្តមកទៀតយើងthíchពាក្យថានេះ standard ហ្នឹងមកthíchលើហ្នឹងមកហើយបងប្អូនចុចពាក្យថា publish មកបាទចាំបន្តិចបាទនេះវានឹង convert file PDF ឲ្យយើងបាទនេះជា file PDF បាទអានេះរបៀបទី1អញ្ចឹងរបៀបទី2របៀបទី2បងប្អូនចូលដូចគ្នាបងចូលទៅ file បន្តមកទៀតបងប្អូនចុចពាក្យថា save as បន្ទាប់ពីចុចពាក្យ save as ហើយនេះវាសួរយើងនេះប្រើនេះសួរយើងថាយើងយកចង់យកទៅដាក់នៅណាคลิกទៅវាមកបាទយើងដាក់នៅណាឥឡូវដាក់ថានៅលើ desktop ទៀតហើយឈ្មោះ file name យើងដាក់ថា name ដាក់ថា PDF save as Thai save as Thai ហ្នឹងគឺជាប្រភេទ file ដែលយើងត្រូវការ save យើងចង់ save វាជា file Word ធម្មតាឬក៏ជា file អី click លើនេះមកយើងជ្រើសមក file PDF នេះ click លើវាបាទតទៅទៀតបងប្អូនចុចពាក្យថា save បាទ save មកអញ្ចឹងវានឹងបំលែង file Word របស់បងប្អូនទៅជា file PDF មួយបាទ file PDF នេះយើងអាចកែបានទេបាទអញ្ចឹងងាយស្រួលសម្រាប់បងប្អូនប្រើប្រាស់នៅពេលដែលបងប្អូនបោះពុម្ពជាសៀវភៅបងប្អូនអាច save file ជា
PDF ហើយបងប្អូនអាចចាំ print ដើម្បីជៀសវាងមានការ error font ឬក៏បងប្អូននៅពេលបងប្អូនផ្ញើ file ហ្នឹងទៅឲ្យបុគ្គលណាផ្សេងទៀតដើម្បីគាត់បើកប្រសិនបើកុំព្យូទ័រហ្នឹងអត់មាន font របស់យើងទេវាអាចនឹងធ្វើការ error បានអញ្ចឹងគូបញ្ជាក់ថា file PDF វារាង secure មានសំដៅទៅលើការ error ផ្សេងៗហ្នឹងអបអរសាច្រើនជៀសវាងយើងប្រើ Word ធម្មតាបាទអញ្ចឹងខ្ញុំមានពីររបៀបនេះសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាដើម្បីយកទៅប្រើប្រាស់ឬក៏អនុវត្តនៅក្នុងការ convert file ពី Word ទៅជា PDF អញ្ចឹងនៅលើនេះខ្ញុំអាចបន្ថែមបងប្អូននៅលើនឹងបន្ថែមបន្តទៀតបានប្រសិនបើបងប្អូនចង់ពវល់ឯកសារនេះបងប្អូនអាចនេះពវល់តាមនេះមកប្រសិនបើឯកសារយើងផ្អៀងអីបងប្អូនអាចពវល់តាមនេះបានបាទចង់ break room អីនេះតាមនេះបាននេះ break room បាទមួយទៀតតាក់ទងជាមួយនឹងប្រសិនបើបងប្អូនចង់បាទនេះចង់លុបឯកសារនឹងចេញទៅពេលដែលច្រើន page បងប្អូនអាចចូលតាមនឹងហើយបងប្អូន select ហើយបងប្អូនអាចលុបវាបានមានលុបកន្លែងនេះបាទដោយសារនេះមាន20វាអត់ឲ្យលុបទេបើសិនបងប្អូនមានច្រើន page អាចលុបវាបានហើយនៅលើនេះមានច្រើនប្រភេទផ្សេងទៀតសម្រាប់យើងយកទៅអនុវត្តបាននៅមេរៀនបន្ទាប់ទៀតខ្ញុំនឹងបង្ហាញការប្រើប្រាស់នៅលើនេះមួយចំនួនទៀតឲ្យបងប្អូនបានដឹងបន្ថែមទៅលើសារៈប្រយោជន៍នៅពេលដែលយើង convert file ជា PDF ហើយថាតើយើងអាចបំលែង file នឹងផ្សេងអាចធ្វើបានអីទៀតបាទអរគុណសម្រាប់បងប្អូនដែលតាមដានវីដេអូមួយនេះប្រសិនបើបងប្អូនអត់ទាន់បាន Subscribe នៅ Channel របស់យើងខ្ញុំបាទបងប្អូនអាចជួយ Subscribe បានដើម្បីទទួលបានព័ត៌មានថ្មីៗមុនគេឬក៏វីដេអូថ្មីៗមុនគេបាទអរគុណ